ចាស់ជុំវិញចាស់វិស័យសុខាភិបាលវិញម្ដងប៉ុន្តែថាវិស័យសុខាភិបាលគឺជាវិស័យអាទិភាពមួយដែលរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ដើម្បីធានានូវសុខុមាលភាពជូនទៅដល់ប្រជាពលរដ្ឋថ្មីថ្មីនេះគឺមន្ទីរពេទ្យជាតិដែលជួយសន្តិភាពគឺបានដាក់ឲ្យដំណើរការដើម្បីផ្ដល់សេវាព្យាបាលជូនទៅដល់បងប្អូនប្រជាពលរដ្ឋអាដាមសាស្ត្រាចារ្យមកបញ្ហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលអមដំណើរជាមួយនឹងលោកជុបទាវេជ្ជបណ្ឌិតយុសម្បត្តិរដ្ឋលេខាធិការប្រចាំការក្រសួងសុខាភិបាលគឺបានអញ្ជើញពិនិត្យមើលអំពីវឌ្ឍនភាពក៏ដូចជាការសួរសុខទុក្ខប្រជាពលរដ្ឋដែលចូលមកពិនិត្យពីគ្រោះនិងសម្រាប់ព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យជាតិដែលជួយសន្តិភាពនៅថ្ងៃទី10ខែកក្កដាម្សិលមិញនេះអាដាមសាស្ត្រាចារ្យមកបញ្ហេងបានសម្ដែងនៅការកោតសរសើរចំពោះថ្នាក់ដឹកនាំនិងក្រុមការងារគ្រូពេទ្យបុគ្គលិកមន្ទីរពេទ្យទាំងអស់ដែលបានយកចិត្តទុកដាក់រៀបចំនៅហេដ្ឋារចនាសម្ព័ន្ធបានស្អាតល្អមានផាសុខភាពនិងអនាម័យខ្ពស់ដើម្បីផ្ដល់សេវាថែទាំសុខភាពល្អជូនទៅដល់អ្នកជំងឺនិងប្រជាពលរដ្ឋដែលមកកម្ដរអ្នកជំងឺហើយទន្ទឹមនឹងនេះអាដាមរដ្ឋមន្ត្រីក៏បានចុះសួរសុខទុក្ខអ្នកជំងឺនិងជំរុញលើកទឹកចិត្តដល់ក្រុមគ្រូពេទ្យត្រូវយកចិត្តទុកដាក់ថែទាំឲ្យបានយ៉ាងល្អនិងផ្ដល់ក្តីស្រឡាញ់ជូនចំពោះអ្នកជំងឺដូចជាក្រុមគ្រួសាររបស់ខ្លួនអាដាមសាស្ត្រាចារ្យមកបញ្ហេងបានជម្រាបជូនបងប្អូនប្រជាពលរដ្ឋដែលមកទទួលសេវាសុខភាពថាបងប្អូនមានបញ្ហាសុខភាពឬក៏ចង់ពិនិត្យសុខភាពទូទៅសូមអញ្ជើញមកកាន់មន្ទីរពេទ្យជាតិនេះបានគ្រប់ពេល24ម៉ោងលើ24ម៉ោងតែម្ដងទន្ទឹមនឹងនេះក៏មានក្រុមការងារគ្រូពេទ្យប្រចាំការនិងជំនាញត្រៀមជួយជានិច្ចហើយយើងនឹងផ្ដល់ជូនសេវាយ៉ាងល្អដូចគ្នាដើម្បីប្រកាសបានថាគ្មាននរណាម្នាក់ត្រូវបានទុកចោលដោយមិនបានមើលការថែទាំនោះទេចំណែកអ្នកជំងឺដែលមកទទួលសេវាថែទាំសុខភាពទូទៅរួមទាំងស្ត្រីមកពិនិត្យផ្ទៃពោះបានសម្ដែងនូវអារម្មណ៍កក់ក្ដៅនិងសប្បាយចិត្តដែលមន្ទីរពេទ្យជាតិដ៏ធំដូចផ្ដាំសាងសង់ឡើងដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានផ្ដល់នូវអគារពិនិត្យថែទាំសុខភាពនិងព្យាបាលអ្នកជំងឺប្រកបដោយស្តង់ដារនិងមានផ្ដល់ទំនុកចិត្តខ្ពស់ដល់ប្រជាពលរដ្ឋខ្ញុំរស់នៅទួលស្កែតែដោយសារតែខ្ញុំខកលើព័ត៌មានថានៅនឹងទើបតែបង្កើតថ្មីអញ្ចឹងខ្ញុំមកផលិតផ្ទៃពោះតាមដាននឹងអេកូផ្ទៃពោះនៅនឹងចាហើយសម្រាប់ខ្ញុំដែរពេលមកដល់ឃើញអាគារស្អាតថ្មីទៅពេញចិត្តសប្បាយចិត្តហ្មងចាសម្រាប់ការផលិតការតាមដានគឺបានល្អដិតដល់ហើយខ្ជាប់ខ្ជួនបានល្អមែនតើចាសម្រាប់ខ្ញុំដែរក៏ចង់ឲ្យបងបងដែលរស់នៅមិនថានៅបណ្ដាខេត្តឬមួយក៏នៅពេញដែរដែលគាត់មានបំណងចង់មកពិនិត្យឬមួយក៏តាមដានជំងឺឬមួយក៏ព្យាបាលអាចអញ្ជើញមកមន្ទីរពេទ្យនឹងបានព្រោះដោយសារតែបរិយាកាសជុំវិញគឺល្អផាសុខភាពហើយសម្រាប់មន្ទីរពេទ្យហើយសម្រាប់បុគ្គលិកពេទ្យអីគឺរស់រាយរាក់ទាក់ហើយគឺសម្ដីល្អដិតដល់ជាមួយយើងមែនតើចាខ្ញុំទុកចិត្តមាំមែនតើព្រោះមិនដែលមកខ្ញុំមកឃើញមកមួយសបាយពេញចិត្តសបាយចិត្តមកគឺរយៈតាក់ហ្នឹងណាបាទតាំងពីចូលមកដល់ហ្នឹងធំមាំព្រោះមិនដែលឃើញមានទេណាដល់មកសម័យហ្នឹងលំដាច់ដែលជួរហ្នឹងគឺដល់អស្ចារ្យណាបាទលោកម៉ែបងប្អូនឲ្យមកចូលចុះពេទ្យបើកន្លែងហ្នឹងគឺសេវាពេទ្យហ្នឹងមកពួកគេទទួលទុកចិត្តយកចិត្តទុកដាក់ត្រឹមត្រូវណាគាត់ថាចូលមកដល់មានអារម្មណ៍ថាប្លែកព្រោះដោយសារអីទីធ្លាធំទូលាយហើយបូករួមមួយបុគ្គលិកគាត់រួសរាយរាក់ទាក់និយាយទៅគាត់ដូចថាផ្ដល់ទំនុកចិត្តឲ្យយើងហ្មងដល់ពេលចូលមកដល់និយាយទៅមានអារម្មណ៍ថាសុបាយចិត្តណឹកស្មានដល់ខ្ញុំតែងតែគិតប៉ុន្តែឥឡូវអ្វីដែលខ្ញុំគិតហ្នឹងវាខ្លាចជាការពិតមែនហើយដល់ពេលខ្ញុំមកជួបណាអ្វីដែលខ្ញុំប៉ងដែលខ្ញុំគិតថាបើសិនជាប្រទេសយើងអាចនឹងមានពេទ្យដែលធំទូលាយបូករួមជាមួយនឹងបុគ្គលិកពេទ្យដូចថាគាត់មានអារម្មណ៍ថារាក់ទាក់ជាមួយយើងដូចថាគាត់ផ្ដល់ទំនុកចិត្តឲ្យយើងយើងមានអារម្មណ៍ថាកក់ក្ដៅខ្លាំងមែនតើពីព្រោះយើងសំខាន់បំផុតគឺសុខភាពចានឹងទំនុកចិត្តពិសេសខ្លាំងបំផុតហើយយើងរស់នៅរងថ្ងៃគឺអ្វីលុយកាក់តែអ្វីដែលសំខាន់បំផុតគឺសុខភាពចាអលដល់ពេលខ្ញុំមកជួបពួកគាត់អញ្ចឹងហើយខ្ញុំដឹងថាមាននិយាយទៅថាពេទ្យនៅស្រុកខ្មែរយើងគ្រាន់តែចូលមកដល់នឹកស្មានអត់ដល់មន្ទីរពេទ្យនេះគឺមានគ្រប់ទាំងអស់ដល់ពេលខ្ញុំមកដល់គឺខ្ញុំសួរគាត់គឺគាត់មានគ្រប់ទាំងអស់ដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថារំភើប
ំភើបខ្លាំងមែនតើហើយយើងអត់ភ័យខ្លាចថ្ងៃក្រោយទៅយើងមានជំងឺអីយើងអាចនឹងមកជួបជាមួយពួកគាត់យើងមានទំនុកចិត្តខ្លាំងចាចុងក្រោយខ្ញុំសូមអរគុណដល់បុគ្គលិកទាំងអស់ជាពិសេសខាងក្រុមគ្រូពេទ្យនិងជាពិសេសសម្តេចតេជោហ៊ុនសែនមានគាត់មកញុំពួកខ្ញុំមានថ្ងៃនេះចាអរគុណច្រើនអរគុណច្រើនចានេះគឺជាការលើកឡើងរបស់ប្រជាប្រដ្ឋដែលជាអ្នកទៅទទួលសេវាព្យាបាលជំងឺនានានៅមន្ទីរពេទ្យជាតិដីជួសន្តិភាពដែលបានបង្ហាញនៅអារម្មណ៍សប្បាយរីករាយនិងកក់ក្តៅជាទីបំផុតនៅពេលដែលមន្ទីរពេទ្យនេះបានផ្តល់នូវសេវាប្រកបដោយប្រសិទ្ធភាពក៏ដូចជាការយកចិត្តទុកដាក់ខ្ពស់ជូនទៅដល់បងប្អូនប្រជាប្រដ្ឋនោះហើយបើយោងតាមគោលបញ្ជារបស់លោកជំទាវវិចិត្រយុសម្បត្តិរដ្ឋលេខាធិការប្រចាំការក្រសួងសុខាភិបាលនិងជាប្រធានក្រុមប្រឹក្សាភិបាលមន្ទីរពេទ្យជាតិដីជួសន្តិភាពក៏បានលើកឡើងផងដែរថានៅក្នុងឱកាសដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ស៊ីហ្គេមនិងប៉ារ៉ាហ្គេមកន្លងទៅនេះមន្ទីរពេទ្យជាតិដីជួសន្តិភាពក៏បានពិនិត្យពិគ្រោះនិងព្យាបាលសុខភាពជូនកីឡាករកីឡាករិនីក្រុមអ្នកសម្ដែងនៅក្នុងព្រឹត្តិការណ៍បើកនិងបិទស៊ីហ្គេមនិងប៉ារ៉ាហ្គេមភ្ញៀវទេសចរជាតិនិងអន្តរជាតិរួមទាំងប្រជាពលរដ្ឋបានចូលមកទស្សនាហើយមន្ទីរពេទ្យជាតិដីជួសន្តិភាពដែលបានសាងសង់ឡើងក្រោមកំណត់ប្រិយផ្ដាមរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាគឺមានចំណុះចិត្ត 10,000 ក្រែក្រៅតែពីការផ្តល់សេវាសុខភាពទូទៅហើយមន្ទីរពេទ្យជាតិដ៏ធំមួយនេះក៏អាចត្រួតត្រងសភាពការឆ្លងរាតត្បាតនៃជំងឺរាតត្បាតសកលណាមួយដែលអាចកើតមានឡើងដើម្បីផ្តល់នូវសេវាពិនិត្យព្យាបាលជូនទៅដល់បងប្អូនប្រជាពលរដ្ឋដោយមិនមានការព្រួយបារម្ភនោះឡើយ។